ាយាយវាភ្លឺអីបងទៅមកយាយវាភ្លឺឯតាវាអឺអឺគាត់ទៅមិនទៅតាវាមានគិតតែមិនយើងដែរទៅធ្វើបាបបំរើផ្ទះលោកស្ថីឲ្យទៅអញ្ចឹងក៏អញ្ចឹងតាវាតោះអូយតាវាយាយយាយវាមិនតាវាមើលនេះស្ពីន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 មីមានមានអីយាយវាចុះអាស្ពីនមីស្ពីនប្រាក់ហ្នឹងគេកាត់លោកតាលោកយាយចុះចៅប្រាំតាលោកយាយហេតើថាកុំបារម្ភអីពេលនេះលោកតាលោកយាយអាចនាំចៅទៅស្ដីដណ្ដឹងកូនលោកសុខ័យបានហើយអឺអឺបានហាចៅលោកសុខ័យកដុំពីនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងណាតោះយាយវាតោះតាវាលោកតាលោកយាយមានកាអីមែនអាចៅបានខ្ញុំទៅស្ដីដណ្ដឹងកូនលោកសុខ័យកដុំពីមិនមែនទៅទាំងរូបរាងបែបនេះទេលោកតាលោកយាយបាទអញ្ចឹងទៅរូបរាងអាមិនទៅអាចៅអាចៅលោកតាលោកយាយចាំមើលទៅគឺចៅទៅទាំងរូបរាងបែបនេះទៅលោកតាលោកយាយហើយលោកតាលោកយាយក៏ប្រាប់លោកសុខ័យកដុំពីសោះថាចៅមានរូបរាងជាមនុស្សអុយអាចៅគិញគក់នេះអាចៅឯងធ្វើអញ្ចឹងតែមកអីមានអាចៅបាទលោកតើលោកយាយសូមលោកតើលោកយាយធ្វើតែតាមខ្ញុំប្រាប់ទៅណាបាទអញ្ចឹងតាធ្វើតាមអាចៅឯងសុំហ្នឹងណាជួយអង្គុយក្នុងនេះស្រួលមកអាចៅតាចាប់តោះបាទលោកតើតាយាយវាលោកសិទ្ធិទៀនពេលនេះចៅរបស់ខ្ញុំបានសង់ស្ពីនមានស្ពីនប្រាក់តាមដែលលោកសិទ្ធិបង្កប់ឲ្យទៀនអើយើងនេះបានឃើញហើយយើងណាគឺជាលោកស្ថីនិយាយម៉ាត់ណាគឺម៉ាត់នឹងមិនលេបពាក្យសម្ដីឡើយអើនិយាយអញ្ចឹងណាឯណាចៅតាយាយឯងហ៎មិនក៏យើងណាមិនឃើញសោះអញ្ចឹងណែតាយាយនោះអ៊ីអឺដល់ណាមិនក៏មិនចាំនិយាយមកឯណាចៅតាយាយនោះនេះលោកសុថៃជាចៅរបស់ខ្ញុំស្អីគេតាយាយគេងគួនហ្នឹងតាយាយតាយាយឯងក៏មិនលេងសើចជាមួយនឹងយើងឲ្យសោះណាលោកសុថៃខ្ញុំមិនបានលេងសើចជាមួយលោកសុថៃទេនេះគឺជាចៅរបស់ខ្ញុំមែនណាលោកសុថៃទៀនម្ចាស់បើគេងគួននេះជាចៅរបស់តានិយាយឯងមែនណាយើងនឹងមិនលើកកូនស្រីយើងឲ្យទៅចៅរបស់តានិយាយឯងនោះទេលោកសុថៃមិនក៏លោកសុថៃនិយាយបាត់ដែរក្នុងដែរអញ្ចឹងជាសុថៃមិនគួននិយាយប្រាក់កន្លះអញ្ចឹងនោះទេបាទលោកសុថៃមិនប្រាប់ទទួលស្គាល់អាចារ្យគិញគួររបស់ខ្ញុំខ្ញុំនឹងទទួលថ្វាយព្រះរាជាបានយើងព្រមលើកកូនស្រីយើងឲ្យទៅអាគិញគួរនេះតែតានិយាយអញណាត្រូវតែលាក់រឿងនេះចិនណាកូនកូរីយ៉ានចាលោកពុកពុកសម្រេចចិត្តថាពុកនឹងលើកកូនឲ្យតាគេហ្នឹងណាស្ការតាលោកពុកនោះទេតែគេម្នាក់នោះគឺជាសាគិញគួរណាកូនថាម៉េចសាគិញគួរតើកូនណាព្រមទៅការជាមួយនឹងគេទេកូនកូនកូរីយ៉ានកូនណាត្រូវតែព្រមទៅការជាមួយនឹងគេព្រោះថាពុកបានសន្យាជាមួយតាគាត់យូរមកហើយហើយថាពុកនឹងលើកកូនឲ្យទៅចៅគាត់កូនកូរីយ៉ានពុកមិនដឹងសោះថាចៅតាគាត់យូរមកគឺជាសត្វគិងគក់បើពុកដឹងមុនណាម្លេះពុកមិនភ្នាល់ធ្វើស្ពីមីស្ពីប្រាក់នោះទេកូនកូរីយ៉ានយ៉ាងម៉េចដែរកូនថាកូនណាព្រមទៅការជាមួយគេដែរឬក៏អត់តែពុកគិតថាបើកូនរៀបការជាមួយវាក៏មិនខូចខាតអីដែរព្រោះថាវាគឺជាសត្វគិងគក់វាមិនអាចធ្វើស្អីកូនកាននោះទេចាលោកពុកតាមតែចិត្តលោកពុកចោះណា
អ្នកនាងនេះអ្នកនាងសម្រាប់ចិត្តច្បាស់ហើយថាមនុស្សខ្ទឹមប្រគន់យីមកកាត់នោះខ្ញុំនៅការណាបងតែបងណាត្រូវជួយមើលថែលោកពុកខ្ញុំផងកុំបារម្ភអីអ្នកនាងចាំខ្ញុំនេះបម្រើលោកស្ថាយឲ្យបានល្អគាត់តែអ្នកនាងវិញទៅមកនៅជាមួយសត្វគីងគូដ៏ស្មុកក្រខែថែមទាំងខ្ទង់ម្ចាស់ទៀតបងអាចមើលក៏បងយ៉ាងអញ្ចឹងយ៉ាងណាក៏ចែកគីងគូនេះជាស្វាមីរបស់ខ្ញុំដែរណាបងអ្នកនាងខ្ញុំមកគ្រាន់តែបារម្ភពីអ្នកនាងនោះទេនេះអ្នកនាងរៀបការជាមួយសត្វគីងគូណាបាទខ្ញុំរៀបការជាមួយសត្វគីងគូតែខុសត្រង់ណាតើបងសត្វគីងគូណាគូឲ្យស្រឡាញ់សោះអីអ្នកនាងតែខ្ញុំមិនឃើញកន្លែងណាគូឲ្យស្រឡាញ់នោះទេខ្លួនវាកលេកលាគូឲ្យខ្ពើមគូឲ្យរអើមតែខ្ញុំមិនបានខ្ពើមវានោះទេណាបងអ្នកនាងកល្យាខ្ញុំអរគុណអ្នកនាងហើយដែលអ្នកនាងមិនស្អប់ខ្ពើមរូបរាងគីងគូរបស់ខ្ញុំអ្នកនាងអញ្ចឹងខ្ញុំទៅផ្ទះវិញសិនហើយណាចាំមកអាប់អ្នកនាងអ្នកមកវិញអើយតាតាលាយទៅណាណោះមិនក៏មិនឃើញអញ្ចឹងប៉ះលោកតាលោកយាយឯងអ្នកណាអ្នកណានៅត្រង់នោះអ្នកណាបើលោកតាលោកជ័យក៏មិនលឹបលបបែបនេះទេឬមួយជាចៅដូចគ្នាឃើញអ្នកណានៅម្ដុំនេះនោះទេលោកតាលោកយ៉ាងលោកតាលោកយ៉ាងគឺបងគឺបងហ៊ឺចៅគីងគក់ចៅគីងគក់នេះគឺជាអ្នកតេងខ្ញុំស្មានតែជាអ្នកណានេះអ្នកអាចនិយាយភាសាមនុស្សបានអីត្រង់ហើយត្រង់ហើយមិនត្រឹមតែនិយាយទេបងអាចធ្វើការងារបានច្រើនទៀតផងនេះអ្នកនិយាយជាការពិតអីត្រង់ហើយត្រង់ហើយថាម៉េចនេះកូនលោកស្ថាយរៀបការរួចហើយមែនទេបាទបាទលោកច្បាយក្រុងណែចែបនេះឯងចង់ក្បាលរបស់ឯងតែចង់វាលើស្មាមែនទេអត់ទេព្រះបាទទៀនអើបត់ទេជិះនៅស្ងៀមទៅព្រះបាទទៀនលោកច្បាយក្រុងធ្វើចិត្តអតិជនសិនទៅខ្ញុំក៏មិនចង់ធ្វើបែបនេះដែរប៉ុន្តែខ្ញុំបានជ្រុំមាត់ជាមួយនាយតានោះបាត់ទៅហើយលោកច្បាយក្រុងលោកច្បាយក្រុងលោកច្បាយក្រុងកុំតន់អាបារម្ភអីព្រោះថាចៅតាយាយទាំងពីរណាស់នោះគឺជាសត្វគីងគក់នោះទេហាម៉េចជាសត្វគីងគក់អញ្ចឹងបាទលោកច្បាយក្រុងអាចែបឯងសាកទៅសួរលោកអាម៉ាក់ចង់មើលតើវាបានសម្លាប់អាគីងគក់នោះចោលអត់យើងសង្ស័យថាអាគីងគក់មួយក្បាលនោះគឺជាព្រះរាជបុត្រវ៉ាសឃីមបានលោកស្វាយក្រុងចាប់ខ្ញុំចាត់ការឲ្យណាចែមឯងទៅតាមយើងមកធ្វើអីគឺលោកស្វាយក្រុងណាឲ្យយើងមិនសួរឯងសួរយើងនឹងវាអត់មានអីពាក់ព័ន្ធនឹងគ្នាទេទោះជាយ៉ាងណាឯងនឹងលោកស្វាយក្រុងក៏ជាបងប្អូនខ្លួននឹងគ្នាដែរបងប្អូនតែយើងកាត់ការវាចោលយូរហើយយើងមិនមែនមានបងប្អូនអាក្រក់ៗដូចជាវាអញ្ចឹងទេអឺមិនដឹងស្អីទេអាឥឡូវចូលសាច់ការយើងវិញអើមានរឿងអីក៏ឆាំនិយាយមកគឺលោកស្វាយក្រុងឲ្យយើងមិនសួរឯងឯងសម្រាប់អាគីគក់នោះនៅគឺយើងបានសម្លាប់យើងមិនអាចល្មើនឹងព្រះរាជបញ្ជារបស់ព្រះអង្គបាននោះទេអឺបើឯងសម្លាប់អត់អើចៃមកសួររឿងនេះដើម្បីអីយើងហើយនឹងលោកច្បាយក្រុងបានជួបពីគុំមកក្បាលលោកច្បាយក្រុងសង្ស័យថានោះវាជាព្រះរាជបុត្រវ៉ាសឃីមវាមិនអាចទៅរួចទេព្រោះថាយើងជាអ្នកសម្លាប់ព្រះរាជបុត្រគីងគក់ដោយផ្ទាល់ដៃអើល្អអញ្ចឹងយើងទៅសិនណាព្រះរាជបុត្រគីងគក់នេះត្រង់ធ្វើត្រឡប់មកវិញហើយមែនទេចុះហេតុអីអារិជរដ្ឋវាមិនសួរពីរឿងនេះ
ឬមួយក៏រឿងដែរលោកហារ៉ាទុះទាយអរិយរដ្ឋនៅពីក្រៅខ្នងអាប្រារិយបុត្រគង្គក់បើសិនតែឯងនេះនៅមានជីវិតមែនយើងនេះហើយជាអ្នកសម្លាប់ឯងលោកជួយក្រងយ៉ាងម៉េចហើយអាចារ្យលោកអាមាត់ខ្ចងគេបានប្រាប់ខ្ញុំថាគេបានធ្វើគុតព្រះរាជវត្តគង្គក់រួចហើយធ្វើគុតទេតែយើងនេះនៅតែមិនជឿអាចារ្យបាទទៀនឯងទៅស៊ើបមើលតើអាគង្គក់នោះវាគឺជាអ្នកណាឲ្យពិតប្រាកដយើងជឿថាបាទគង្គក់នោះវាគឺជាគង្គក់ធម្មតាធំមិនដូចវានោះអាចសាងសង់ស្ពានមាសស្ពានប្រាក់បានទៅបាទទៀនចាំអាចារ្យខ្ញុំនេះទៅស៊ើបមើលឲ្យបានច្បាស់តែមុននឹងទៅសើបអាចារ្យខ្ញុំសូមជួយពេចធំហ្វាហ្វាបើកលាំងសើអូយរឿងច្រើនមែនណាហឺអរគុណទៀនម្ចាស់អូយឆ្ងាញ់ណាស់លោកច្បាយក្រុងអឺចាហួយពេចធំហ្វាហ្វាគឺឆ្ងាញ់អញ្ចឹងឆ្ងាញ់ណាស់ចាហួយពេជ្រធំហ្វាហ្វាមានច្រើនរសជាតិដូចជារសជាតិ blueberry រសជាតិក្រូចនិងរសជាតិគូលែនចាហួយពេជ្រធំហ្វាហ្វាគឺជាផលិតផលរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាពូរបស់ខ្មែរយើងនឹងដែលផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់និយាយពីរសជាតិវិញណាឆ្ងាញ់បំផុត